ជំរាបសួរហើយក៏ដូចជាសួស្តីអ្នកទាំងអស់គ្នា welcome or welcome back to TOSSHAREKH អូខេអញ្ចឹងថ្ងៃនេះនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប design នៅ poster មួយនេះ Smoothie poster អូខេអញ្ចឹងក្នុង poster មួយហ្នឹងគឺវាមានភាពសាមញ្ញងាយស្រួលក្នុងការធ្វើតែក៏មើលមកវា attractive មួយយ៉ាងដែរអូខេហើយ easy step to step tutorial ហ្មងអញ្ចឹងបើអ្នកទាំងអស់គ្នាចង់តាមដានហើយក៏ដូចជាចង់ដឹងថាដើម្បីធ្វើ poster បែបហ្នឹងយើងត្រូវធ្វើមិនខ្លះកុំភ្លេចតាមដានវីដេអូមួយនេះរហូតដល់ចប់អូខេ alright អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការបើកនៅកម្មវិធី Adobe Photoshop យើងមកបន្ទាប់មកអ្នកទាំងអស់គ្នាចុច create new អូខេហើយបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើការចុចកន្លែង print មួយនេះដើម្បីចុច select ទៅលើ size A4 អូខេយើងចុច create មក alright អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការចុច description box ខាងក្រោមហ្នឹងដើម្បីចុចទៅ download source ដែលអ្នកខ្ញុំនឹងធ្វើការ provide ឲ្យអ្នកទាំងអស់គ្នាដើម្បីអនុវត្តផ្ទាល់ជាមួយអ្នកខ្ញុំផងដែរអូខេនេះគឺជា source ដែលអ្នកគ្នានឹងទទួលបានអញ្ចឹងយើងធ្វើការទាញរូប string មួយនេះចូលមកអូខេបន្ទាប់មកអ្នកទាំងអស់គ្នាចុច enter alright អញ្ចឹងអ្នកទាំងអស់គ្នាធ្វើការទាញយក pattern ពួកនេះមកអូខេចឹងខ្ញុំចង់ដាក់បែបនេះតែចាំ plate យើងធ្វើការ flip វាមក horizontal អូខេហើយរូបភាពយើងនេះយើងធ្វើការ flip horizontal ដែរមកអូខេហើយយើងអាចព្រិចវាឲ្យវាធំអូខេចឹងនេះខ្ញុំធ្វើការ resize វាឲ្យវារៀងធំជាងនឹងតិចអូខេចាចឹងខ្ញុំបណ្ដេតដាក់មកគឺបានមកល្មមហើយអូខេតែអ្នកទាំងអស់គ្នាឃើញរូបភាពនេះវានៅសល់ចុះបើនេះខ្ញុំធ្វើការទាញចុះក្រោមវាបាំងរូប Smoothie យើងបានអញ្ចឹងអូខេអញ្ចឹងយើងធ្វើមកក្នុងករណីហ្នឹងយើងធ្វើការ control Z មកបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការចុចទៅលើ thumbnail វានេះដើម្បីចូលមក original page របស់វាអូខេហើយអ្នកទាំងអស់គ្នាអាចធ្វើការពង្រីក size វាមកអាច crop វាមកអូខេបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការប្រើប្រាស់នៅ rectangular marquee tool មួយនេះដើម្បីធ្វើការ select នៅរូបភាពតុមួយនេះ alright បន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការចុច control J ដើម្បី duplicate អូខេចឹងអ្នកទាំងអស់គ្នាបើមើលកន្លែង layer នេះហ่าម្ដុំនេះកន្លែងតុនោះយើងធ្វើការ duplicate បានហើយអញ្ចឹងបើនេះខ្ញុំធ្វើការ control T វាមកគឺថាយើងអាច select រួមដើម្បីបំភាន់ភ្នែកដើម្បីបំពេញកន្លែង flaw ដែលយើងមានក្នុងរូបភាពយើងអញ្ចឹងណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការនៅពេលដែលអ្នកទាំងអស់គ្នាទាញ select វារួចហើយអ្នកទាំងអស់គ្នាអាចធ្វើការ copy control C វាមកតោះមកយើងត្រឡប់មក canvas របស់យើងវិញយើង control V វាអូខេហើយយើងអាចធ្វើការសេរីវាចុះទៅក្រោមទៅអូខេតែប៉ុណ្ណេះគឺថាវាបិទបាំងឲ្យបានហើយ alright ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ convert ពី layer មួយហ្នឹងឲ្យវាជា smart layer មួយមកអូខេហើយយើងអាច rename វាបានដើម្បីងាយស្រួលក្នុងការមកវិញថា layer ហ្នឹងនិយាយពីអីហើយ pattern មួយនេះបើយើងដាក់ពណ៌ហ្នឹងវាមើលទៅដូចឆ្កងពេកហើយត្រូវអ្នកទាំងអស់គ្នាពណ៌នេះឡើងកញ្ឈុកឡើង pink ហើយដល់ពេលកន្លែងនេះវា blue វាអត់ចូលគ្នាតែម្ដងអូខេអញ្ចឹងយើងធ្វើម៉េចយើងធ្វើការចុចទៅលើ layer panel របស់យើងនេះបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការចុច layer style រួចមកយើងជ្រើសរើស color overlay អូខេអញ្ចឹងយើងប្រើប្រាស់ color overlay ហ្នឹងដើម្បីបដូរ color របស់យើងហ្នឹង alright អញ្ចឹងកន្លែងហ្នឹងយើងអាចធ្វើការប្រើប្រាស់នៅ color dropper មួយនេះយើងអាចធ្វើការ select កន្លែងណាមួយមកអូខេអញ្ចឹងនេះខ្ញុំនឹងធ្វើការប្រើប្រាស់នៅ strawberry ពណ៌ខមួយនេះអូខេយើងអាចចុច OK មកបន្ទាប់មកអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការដាក់ pattern នេះចូលមួយទៀតឲ្យហើយមកដើម្បី decorate របស់យើង alright អញ្ចឹងនៅកន្លែងនេះអ្នកទាំងអស់គ្នាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការចុចវា flip vertical មកឲ្យវាបដូរទិសដៅមកបែបនេះវិញហើយអ្នកទាំងអស់គ្នាអាចធ្វើការ rotate សេរីវាយំទៅតាម creative របស់អ្នកទាំងអស់គ្នាក៏បានដែរបើចាំ copy ទាំងស្រុងធ្វើម៉េច elevate វាឲ្យវាស្អាតឬក៏ better ជាងហ្នឹងក៏បានដែរអូខេ
ចុច enter មកបន្ទាប់មកយើងធ្វើការប្រើប្រាស់ layer style color overlay អញ្ចឹងយើងអាចធ្វើការ double click ទៅលើ layer របស់យើងហ្នឹងក៏វាចេញនៅ layer style យើងបានផងដែរអញ្ចឹងគ្រាន់តែចុច color overlay មកយើងអត់ប្រើក្រហមទៀតទេឥឡូវឧទាហរណ៍នេះខ្ញុំទៅប្រើរៀង cream កន្លែងនេះចុះអូរៀងហ្នឹងវារៀងខ្មៅដិតពេក so about this okay I think this one is just fine តោះមកអ្នកនរគ្នាធ្វើការចុច OK មក alright អញ្ចឹងជាបន្តទៀតអ្នកទាំងអស់គ្នាធ្វើការសរសេរ text alright អញ្ចឹងធ្វើការប្រើប្រាស់ text tool នេះមកតោះមកយើងអាចសរសេរអក្សររបស់យើងនឹងមកអូខេអញ្ចឹងយើងអាចធ្វើការបដូរ font វាមកប្រើ font មួយនេះវិញបន្ទាប់មកយើងធ្វើការដាក់ layer style វាផ្ដល់ stroke ឲ្យវាយើងចុច stroke មកអូខេ stroke យើងធ្វើការប្រើប្រាស់នៅពណ៌សបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការដាក់ drop shadow បន្តិចឲ្យវាមើលទៅផុសអូខេប៉ុណ្ណេះបានទេ alright ចុះអ្នកទាំងអស់គ្នាធ្វើការ copy វាចេញមកអូខេចឹងយើងអាចធ្វើការគ្រប់វាសិនមកបន្ទាប់មកអ្នកនរគ្នាធ្វើការចុច Control T រួចហើយ right click ដាក់ school នេះមកអូខេចឹងយើងអាចសេរីវាបានដែរត្រូវទេនេះចឹងយើងគិតមើលសេរីទៅខាងណាសមយើងសេរីទៅខាងហ្នឹងទៅអូខេចឹងយើងដាក់ប៉ុណ្ណេះយើងអាច rotate វាបន្តិចហើយ break វារៀងធំហើយយើង enter alright អញ្ចឹងជាបន្ទាប់ទៀតនឹងអាចធ្វើការសេរីវាដាក់វារៀងខាងលើបន្តិចមកអូខេ alright អញ្ចឹងអ្នកទាំងអស់គ្នាធ្វើការប្រើប្រាស់នៅ ellipse tool មួយនេះដើម្បីគូរង្វង់អញ្ចឹងបើនេះខ្ញុំគូរធម្មតាវាខុសត្រង់ទ្រេវាអត់ស្មើអញ្ចឹងធ្វើមកឲ្យវាស្មើទៅយើងគ្រាន់ចុច shift មកឃើញទេវាស្មើហើយចុះបើខ្ញុំចង់ធ្វើការរង្កិលវាយើងគ្រាន់ចុច space មកហើយយើងទាញវាមកអូខេឧទាហរណ៍នេះខ្ញុំចង់ដាក់វានៅកន្លែងនេះប៉ុណ្ណេះអូខេចឹង ellipse tool យើងនឹងត្រូវតែជាពណ៌សហើយយើងដាក់ drop shadow ឲ្យវារៀងផុសមកពីលើ canvas របស់យើងតិចមកអូខេនេះធំពេកហើយយើងអាចសេរី opacity វាបានផងដែរអូខេប៉ុណ្ណេះបន្តមកអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការវា text របស់យើងចូលអូខេអញ្ចឹងពេលអ្នកទាំងអស់គ្នាវា text មកហើយយើងគ្រាន់តែធ្វើការដាក់ text របស់យើងហ្នឹងនៅលើ ellipse tool មករួចហើយអ្នកទាំងអស់គ្នាធ្វើការ select វាទាំងពីរដើម្បីធ្វើការ align វាអូខេអញ្ចឹងដល់ពេល align ហើយអ្នកទាំងអស់គ្នាអាចធ្វើការ working on បន្តទៀតយើងអាចដាក់ social media icon របស់យើងដែលនេះខ្ញុំបានផ្ដល់ឲ្យនឹងមកអូខេចឹងយើងធ្វើការទាញ layer មួយនេះឲ្យវាទៅខាងលើគេអូខេចឹងយើងអាចសេរីវាមកវាហើយទាំងអស់គ្នាអាចធ្វើការវា text ហើយអាចធ្វើការ control T ដើម្បី resize វាអូខេ
អូខេអញ្ចឹងទៅប៉ុណ្ណេះមក Canva បងអ្នកទាំងអស់គ្នារួចមកហើយបងអ្នកទាំងអស់គ្នាអាចចង់បន្ថែម detail ទៀតអ្នកទាំងអស់គ្នាអាចធ្វើការបន្ថែម logo របស់យើងនៅកន្លែងនេះក៏បានឬក៏អ្នកទាំងអស់គ្នាអាចធ្វើការនិយាយ say text detail ដាក់កន្លែងនេះទៀតក៏បានដែរអូខេអញ្ចឹងបងអ្នកទាំងអស់គ្នាគិតថាវីដេអូមួយនេះ useful អ្នកទាំងអស់គ្នាអាចធ្វើការគាំទ្រ channel របស់ពួកយើងដែលធ្វើការចុច like subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតនៅពេលបន្តទៀតបាយបាយ